មន្តគាថា100គុណមន្តគាថា100គុណនេះគឺជាមន្តមួយនៅក្នុងចំណោមមន្តគាថានៅក្នុងក្បួនសិលសាស្ត្រនៃមរតកដូនតាខ្មែរយើងហើយអ្វីដែលពិសេសដែលខ្ញុំមិនដែលបានចាប់អារម្មណ៍ប៉ុន្តែធ្វើឲ្យខ្ញុំចាប់អារម្មណ៍ត្រង់ថាមន្តនេះគឺជាមន្តរបស់គ្រូបាអាចារ្យដែលលោកណែនាំមកកាន់ខ្ញុំហើយក៏ចាត់ទុកថាជាមន្តមួយដែលលោកចងដៃមកឲ្យខ្ញុំពុកម៉ែបងប្អូនទាំងអស់គ្នាដោយសារតែលោកទី1លោកមានឧបនិស្ស័យជាមួយនឹងខ្ញុំស្រឡាញ់នៅក្នុងការចែករំលែកនិងផ្សព្វផ្សាយនៅលើវិស័យមរតកដូនតាហើយអ្វីដែលពិសេសពុកម៉ែបងប្អូនទើបខ្ញុំចង់យកមន្តនេះមកចែករំលែកជូនទៅកាន់បងប្អូនទាំងអស់គ្នាដោយសារតែមន្តនេះគឺលោកបានអំពីការអង្គុយឈានសមាធិពុកម៉ែបងប្អូនហើយលោកឲ្យមកកាន់ខ្ញុំគឺខ្ញុំស្ដាប់គឺខ្ញុំចាប់អារម្មណ៍ដល់ពេលខ្ញុំចាប់អារម្មណ៍ខ្ញុំព្យាយាមទៅមើលក្នុងក្បួនសិលសាស្ត្រដែលខ្ញុំមានខ្ញុំព្យាយាមរកទៅគឺឃើញមែនពុកម៉ែបងប្អូនគឺនៅក្នុងទំព័រទី116ហើយនៅក្នុងចម្ពោះទី19ណាពុកម៉ែបងប្អូនដូចខ្ញុំបញ្ជាក់ណាពុកម៉ែបងប្អូនសម្រាប់បងប្អូនឯណាដែលមានសៀវភៅក្បួនសិលសាស្ត្រដែលគេបានបោះពុម្ពផ្សាយនៅក្នុងឆ្នាំ2000បងប្អូនអាចទៅមើលបាននៅលើទំព័រដែលខ្ញុំបានបញ្ជាក់ពុកម៉ែបងប្អូនប៉ុន្តែសម្រាប់មួនមួយមេនេះគឺលោកបានបញ្ជាក់ថាបើនិយាយត្រឹមតែរឿងចម្បាំងរៀងជួលឬក៏ការពារនៅលើរឿងវិជាមន្តខ្មៅអាបធ្មប់ព្រិបិសាចអមនុស្សបៀតបៀនក្តីឬក៏ការធ្វើដំណើរទៅកាន់ទីចិត្តទីឆ្ងាយក្តីគឺមិនមានភ័យទាំងឡាយដែលកើតចេញអំពីអមនុស្សដែលកាចឬក៏សត្វណាដែលកាចមិនឲ្យជួបប្រសពនៅលើផ្លូវដែលយើងកំពុងតែធ្វើដំណើរហើយបើសិនជាយើងជាអ្នកលក់ដូររោគទទួលទានក្នុងជីវិតប្រចាំថ្ងៃគឺលោកឲ្យយើងសូត្រភាវនារាល់ពេលព្រឹកណាពុកម៉ែបងប្អូនដើម្បីជួយហៅលៀបឬមួយក៏បើកលៀបបើកយោះបើកសេរីមកដល់យើងណាពុកម៉ែបងប្អូនទាំងអស់គ្នាហើយមួយនឹងគឺខ្លីមែនទែនពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់បងប្អូនដែលស្រឡាញ់ក្នុងការចែករំលែករបស់ពេកគ្រឿងខ្មៅអង្គរយើងខ្ញុំក៏ចាប់ផ្ដើមសិក្សារៀនសូត្រជាមួយនឹងខ្ញុំជាដំបូងនេះយើងត្រូវតែសូត្រនមោតាសៈចំនួន3ចប់ចាប់ផ្ដើមជាមួយនឹងខ្ញុំនមោតាសៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតាសៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតាសៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈឥឡូវនេះយើងចាប់ដើមឡើងនៅព្រះគាថាតែម្ដងតិមៈឡអេហិមៈមៈម្ដងទៀតតិមៈឡអេហិមៈមៈម្ដងទៀតគម្រប់3ដងតិមៈឡអេហិមៈមៈសម្រាប់មួនគាថានេះគឺមានត្រឹមតែប្រមាណម៉ាត់ប៉ុណ្្នឹងឯងពុកម៉ែបងប្អូនខ្លីប៉ុន្តែខ្លឹមស្រួលចាំស្រួលភាវនាពុកម៉ែបងប្អូនហើយរាល់ពេលព្រឹកណាពុកម៉ែបងប្អូនបងប្អូនសូមកុំភ្លេចដូចខ្ញុំបានណែនាំបើមានរូបបដិមាដែលតំណាងឲ្យព្រះសម្មាសម្ពុទ្ធគួរតែនិមស្ការនមោតាសៈ3ចប់សូត្រនៅលើមួនគាថានេះឡើងចំនួន9ចប់ក៏បានតិមៈឡអេហិមៈមៈតិមៈឡអេហិមៈមៈតិមៈឡអេហិមៈមៈបងប្អូនត្រូវទៅសូត្រចំនួន9ចប់មកពុកម៉ែបងប្អូនទាំងអស់គ្នាប៉ុន្តែបើយើងមានការភ័យខ្លាចចូលក្នុងស្រុកភូមិនិគមឯណាដែលគេចេះនៅលើរឿងវិជាមន្តខ្មៅអំពើអំពឿនអីក៏យើងអាចសូត្រនៅលើមួនគាថានេះបានប៉ុន្តែបើសិនជាចម្បាំងរៀងជួលកាត់ឡើងក៏យើងអាចប្រើប្រាស់នៅលើមួននេះបានដោយសារតែមួននេះគឺជាមួនមួយនៅក្នុងចំណោមមួនទាំង23មេដែលគេសរសើរថាប្រើបានដល់ទៅ100គុណណាពុកម៉ែបងប្អូនទាំងអស់គ្នាហើយសម្រាប់ការចែករំលែកនេះគឺខ្ញុំបាទត្រាព្យាយាមធ្វើជាពិសេសដើម្បីចែកជូនទៅកាន់បងប្អូនទាំងអស់គ្នាបើស្រឡាញ់ពេញចិត្តសូមត្រឹមតែចុច like ហើយនឹង share បើមានចម្ងល់ក៏អាចទម្លាក់ជា comment នៅខាងក្រោមបានចែករំលែកឡើងវិញដោយគ្រឿងខ្មែរអង្គរ